ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មាននៅអឹមរចនា ករណីទឹកខ្មៅជ្រលក់ដីនៅប្រទាំងប្រទេសតែគូជបអះអាងថាខ្លួនមានវិធានការប្រាំចំណុចការពារការបោះឆ្នោតពីរដងសង្គ្រោះជាតិជ្រើសរើសអនុប្រធានបីរូបដែលមានការកែប្រែបើទោះបីជាមានការបដិសេធច្រើនលើកច្រើនសារកម្ពុជាចិនប្រាជ្ញាសម្រាប់ឯកបានទំហំពាណិជ្ជកម្ម 6,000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 ,
ក៏ជបនឹងតំណាងគណៈបកកណ្ដាលអំណាចបានអះអាងថាទឹកខ្មៅលោកមិនជ្រះទេខណៈតំណាងបកប្រឆាំងវិញអះអាងថាទឹកខ្មៅជ្រលក់រំរាមដៃគឺលោកជ្រះភាពចម្រងចម្រាស់នៃទឹកខ្មៅនេះធ្វើឲ្យបារម្ភពីការលួចបន្លំឲ្យមានការបោះឆ្នោតពីរដងប៉ុន្តែយ៉ាងណាក៏ដោយក៏ជបបានប្រកាសថាខ្លួនមានវិធានការចំនួន5ចំណុចដើម្បីការពារការលួចបន្លំការបោះឆ្នោតពីរដងបើទោះបីជាទឹកខ្មៅជ្រលក់រំរាមដៃដែលយកពីប្រធានាធិបតីនោះនៅតែរងការបារម
ទឹកខ្មៅចំនួន 41,500 ដបដែលយកមកប្រើដើម្បីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខនេះលោកមន្ត្រីអនុទេការអះអាងរបស់ប្រធានកោជបរុកនេះធ្វើឡើងនៅក្រោយសន្និសីទសារព័ត៌មានស្ដីពីការបង្ហាញនិងការសាកល្បងទឹកខ្មៅលៀងមន្ត្រីដែលត្រូវប្រើប្រាស់សម្រាប់ការបោះឆ្នោតនាពេលខាងមុខនៅក្នុងឱកាសសាកល្បងពិសោធន៍គុណភាពទឹកខ្មៅនោះមានការចូលរួម ពីអង្គការសង្គមស៊ីវិលគណៈបកនយោបាយនិងតំណាងស្ថានទូតមិនខុសពីកោជបតេលោកសាវណ្ណដេតជាប្រធាននាយកដ្ឋានបូកសរុបខត្តកាល័យគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនដែលបានចូលរួមនៅក្នុងសន្និសីទនោះបានបញ្ជាក់ថាទឹកខ្មៅដែលយកមកពីប្រទេសឥណ្ឌាលើកនេះជ្រលក់មិនជាដោយការលើកឡើងរបស់កោជបដែរហើយលោកសុំឲ្យកោជបមានវិធីនានាបន្ថែមប្រសិនបើមានការលើកឡើងថាទឹកខ្មៅនេះលុបជ្រះប៉ុន្តែលោកមមផាឡាប្រធានប្រតិបត្តិរបស់គណៈបកស
ដំណាងអង្គការខំហ្វ្រែលូកនសវងដែលបានចូលរួមពិសោធន៍ក្នុងការលាងជំរះទឹកខ្មៅនោះបានលើកឡើងថាលោកចង់ឲ្យអ្នកសារព័ត៌មាននិងមតិសាធារណៈជាអ្នកវិនិច្ឆ័យដោយខ្លួនឯងប៉ុន្តែលោកបានគាំទ្រចំពោះវិធានការទាំង5របស់កោជបព្រោះអាចទប់ស្កាត់បានបើទោះបីជាមិនបានមួយរយភាគរយក៏ដោយលោកបញ្ជាក់ថាអង្គការខំហ្វ្រែលនឹងធ្វើសន្និសីទកាសែតមួយនៅក្រោយការបោះឆ្នោតដើម្បីបង្ហាញពីគោលជំហររបស់អង្គការចំពោះគុណភាពទឹកខ្មៅនៅ
ពង្រឹងការចេញឯកសារបញ្ជាអត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតទី2ពង្រឹងភារកិច្ចរបស់លេខាធិការការិយាល័យបោះឆ្នោតក្នុងការអនុវត្តការពិនិត្យផ្ទៀងផ្ទាត់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរទី3ណែនាំឲ្យលេខាធិការឲ្យធីកលើប្រអប់លេខរៀងនៃបញ្ជីបោះឆ្នោតនិងណែនាំឲ្យអ្នកបោះឆ្នោតធីកដូចគ្នាទី4រំលឹកដល់ភ្នាក់ងារគណៈបកនយោបាយដែលមានបញ្ជីនៅក្នុងដៃចូលរួមពិនិត្យមើលផ្ទៀងផ្ទាត់និងចំណុចចុ
ពីថ្ងៃអង្គារម្សិលមិញនៅសង្កាត់ព្រែកប្រាក់រាជធានីភ្នំពេញបន្ទាប់ពីពួកគេបានធ្វើសន្និសីទសារព័ត៌មានមួយស្ដីពីការស្វែងរកដំណោះស្រាយនយោបាយនិងទាមទារឲ្យមានការគោរពសិទ្ធិមនុស្សដោះលែងអ្នកទោសនយោបាយនៅកម្ពុជារួមទាំងសមាជិករណសិរ្សរំដោះជាតិខ្មែរផងលោកសឹមវុធីស្នងការរងនគរបាលរាជធានីភ្នំពេញ ទទួលបន្ទុកផែនសន្តិសុខបានថ្លែងប្រាប់កាសែតក្នុងស្រុកនៅថ្ងៃអង្គារនេះថាសមត្ថកិច្ចបានចាប់ខ្លួនជំនួយការម្នាក់របស់លោកសំសេរីដែលជាមេដឹកនាំបង្កើតរដ្ឋាភិបាលនិរទេសនិងពីអ្នកទៀតដែលជាសមាជិករណសិរ្សរំដោះជាតិខ្មែរនិងជាអ្នកផ្ដល់ទីតាំងដើម្បីធ្វើសន្និសីទកាសែតនោះលោកសឹមវុធីបញ្ជាក់ថាបរិសុទ្ធទាំងបីអ្នកនោះត្រូវបានបញ្ជូនទៅកាន់តុលានៅថ្ងៃពុធនេះ
គណៈកម្មាធិការនយោបាយគណៈបរិបកគណៈបកសង្គ្រោះជាតិបានជួបប្រជុំគ្នានៅថ្ងៃពុធនេះដើម្បីជ្រើសរើសអនុប្រធានទាំង3រូបដដែលបន្ទាប់ពីក្រសួងហបតីបានទទួលស្គាល់លក្ខន្តិកៈជាផ្លូវការកាលពីថ្ងៃទី23ខែមេសាកន្លងទៅក្រោយកិច្ចប្រជុំបេក្ខភាពអនុប្រធានទាំង3គឺគ្មានការផ្លាស់ប្តូរនោះទេយើងស្ដាប់សិនមេសា លោកអេងឆៃអៀងលោកស្រីមូសុខហួរនិងលោកប៉ុលហំនៅតែជាអនុប្រធានគណៈបកសង្គ្រោះជាតិដដែលបន្ទាប់ពីមានការបដិសេធជាច្រើនលើករបស់ក្រសួងមហាផ្ទៃគណៈកម្មាធិការនយោបាយនៃគណៈបកនៅថ្ងៃទី15ឧសភានេះបានសម្រេចដោយសម្លេងស្ទើរជាឯកច្ឆន្ទនៅក្នុងចំណោមសមាជិក ក្នុងការជ្រើសរើសនេះលោកកឹមសុខាប្រធានគណៈបកបានធ្វើជាអធិបតីភាពសូមបញ្ជាក់ថាតម្រុំបានក្លាយទៅជាប្រធាននិងអនុប្រធានពេញសិទ្ធិដូចពេលនេះគណៈបកសង្គ្រោះជាតិនិងក្រសួងហបតីបានឆ្លងកាត់ការផ្ទុះវោហាសាសដាក់គ្នាជាច្រើនលើកច្រើនសារក្រោយពេលដែលលោកសំរងស៊ីបានចាក់ចេញពីតំណែងប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16កុម្ភៈគណៈបកសង្គ្រោះជាតិបានធ្វើសម្មតវិសម្មតម្ដងកាលពីថ្ងៃទី2មីនាដើម្បីជ្រើសរើសប្រធានន
ក្រសួងមហាផ្ទៃមិនព្រមទទួលស្គាល់ព្រោះតែខុសលក្ខណ្ឌិកៈផ្ទៃក្នុងរបស់គណៈបកប្រឆាំងខ្លួនឯងត្រង់ប្រកាសសារ 47 ប៉ុន្តែក្រោយមកគណៈបក្សសង្គ្រោះជាតិបានបន្ទន់អេរយាបតសម្រាប់សម្រួលធ្វើតាមការណែនាំរបស់ក្រសួងមហាផ្ទៃដោយបានធ្វើសម្អាតកែប្រែប្រកាសសារ 75 សារជាថ្មីនៅថ្ងៃទី 25 ខែប្រាំមេសាឲ្យគណៈបក្សប្រឆាំងមួយនេះមានអនុប្រធានលើសពី1រូបនិងបានផ្ញើទៅកាន់ក្រសួងមហាផ្ទៃឲ្យទទួលស្គាល់លក្ខណ្ឌិកៈថ្មីនេះ ទើបថ្ងៃទី3ឧសភាក្រសួងមហាផ្ទៃបានសម្រេចទទួលស្គាល់លោកអេងចៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិបានប្រាប់វិសុបារាំងថាចាប់ពីពេលនេះតទៅគណៈបក្សមានក្រុមលក្ខណៈសម្បត្តិដើម្បីចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដោយអ្វីដែលក្រសួងមហាផ្ទៃបានណែនាំឲ្យក្រុមគណៈបក្សនយោបាយទាំងអស់ត្រូវតែរៀបរយចំពោះកិច្ចការផ្ទៃក្នុងមុនថ្ងៃទី 6 មិថុនាសូមបញ្ជាក់ថាការជ្រើសរើសអនុប្រធានគណៈបក
ដែលនឹងត្រូវប្រព្រឹត្តនៅថ្ងៃទី20ឧសភាខាងមុខនេះ មកដល់បច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាមានគូស្រករដែលមានភេទដូចគ្នា6000គូនេះគឺជាការគូបញ្ជាក់របស់មជ្ឈមណ្ឌលសំណួរកម្ពុជា CCHR នៅថ្ងៃពុធនេះការអះអាងរបស់ CCHR នេះធ្វើឡើងចំពេលដែលអង្គការសង្គមស៊ីវិលនៅកម្ពុជាមួយចំនួនកំពុងតែប្រារព្ធសប្តាហ៍មោទកភាពដើម្បីអបអរទិវាអន្តរជាតិប្រឆាំងនឹងការរើសអើងលើអ្នកស្រឡាញ់ភេទដូចគ្នាថ្ងៃទី17ខែឧសភាសូមជម្រាបថាទិវាអន្តរជាតិប្រឆាំងនឹងការរើសអើងអ្នកស្
đôi khi. Bạn tốt bị bệnh chọc kết bởi chung sẽ bị xài cổ vật mũi, phơi mũi, xâm rạp kết xa bật bật cả anh ra chết. Lúc này dự đoàn mặt trái hôn sáng đã cầm bụng thật nơi khổng bởi tế chân sạp, bạn anh chơi anh thua tế xa kết chì phơi cả rạp bọc luôn nơi tì nụ cả bị mặt sân mến, nâng bệnh chọc nơi thằng này nì. Mặt sân mến, lúc hôn sáng bạn chụp chì mũi bởi thiên giả phía bạc xa nơi dụ bái bởi chì chân chân, bởi thiên giả phía đầm nang bởi chì chân chân, nì dự đoàn mặt trái ch ปอนด์ดับรัมปีจำปูปัญหาปีนิจกรรมเช่นนังกัมพูชีประเทศต่างๆบางประเทศเนี่ยท่าหนึ่งจุ่มร้อนอ้อยบานดอลตุ่มหุ่มปรำมวยปอนด์เลียนดอลลาร์อเมริกาในขนมชนามปีปอนด์มาเผยวันสกุลเทียจุนปอดเมน ในขนมจุ่มนุ่มฟิลิปปินส์ระยะเป็น50 นาทีระหว่างนิยอร์มันเทรย์เจนลูลิกเกจังนึกนิยอร์มันเทรย์กัมพูชีลูกคนแสนในขนมตีกรงเปกังประเทศจันเพกีจังปีบังคู่เป็นเจ้ารุมเคลียธาหนึ่งบังการวิสาลพิบหนึ่งกรมรัฐในเกจสหประชาชาติเสียดเกจหนึ่งปีนิจกรรมฟิลิปปินส์ดามไปเชื่อเตอร์สมรัยบ้านตุ่มหุ่มปีนิจกรรมจอมนุ่มประมุ่ยปอนด์เลียนดอลลาร์อเมริกในขนมชนะปีปอนด์มาเผย ตามรายงานนี้พิจิตรบานเตรียมอรุจิสไรครองกาบังต้อพดอยจมนุ้ยตามสมาร์ทพิบระบบคลุ้นดอกกัมพูชีดามใบอภิวัตเศรษฐกิจหนึ่งลึกกว่าปัวจีบพิบประจิตจุนกัมพูชีหนึ่งกว่าพระดอสักฤตันดามใบจมรุ่งกลมรุ่งมวยจำนวนโดยจีกลมรุ่งพลอยลูกบุญเลื่อนปีพรมเป็นแต่การกรองประสัยหนุหนึ่งประลิ้นเดินทอดไม่ครองแค่สิบเรียบพร้อมแต่งสังซ่องดอมบอสเศรษฐกิจบิเซกรองประสัยหนุรวมเคลียร์
ជាការកត់សម្គាល់ទំហំពាណិជ្ជកម្មសរុបរវាងកម្ពុជានិងចិនបានកើនឡើងយ៉ាងឆាប់រហ័សជាមួយឈុំ 20% ក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះនៅក្នុងឆ្នាំ2019ក្នុងពេលពាណិជ្ជកម្មទ្វីបគីរវាងចិននិងកម្ពុជាបានកើនដល់ 4.8 រយលានដុល្លារអាមេរិកក្នុងនោះការនាំចេញរបស់កម្ពុជាមានទំហំ 8.34 លានដុល្លារអាមេរិកនិងការនាំចូលមានប្រមាណជា 3.5 រយលានដុល្លារអាមេរិកចិនគឺជាប្រទេសវិនិយោគធំជាងគេនៅកម្ពុជាដែលគិតត្រឹមឆ្នាំ2016វិនិយោគរបស់ចិនកើនដល់ 5.1 រយលានដុល្លារអាមេរិកដែលផ្ដោតលើវិស័យមួយចំនួនដូចជាកម្មសាលសំណង់វិញ្ញាណភ័ណ្ឌនិងអគ្គិសនីចំណែកភ្នាក់ងារទេសចរណ៍ចិនមកកាន់កម្ពុជាវិញបានកើនដល់ 83% នៅក្នុងឆ្នាំ 2015ដោយឡែកនៅឆ្នាំក្រោយនេះចិនក៏បានយល់ព្រមឲ្យកម្ពុជានាំចូលអង្ករចំនួន 30 ម៉ឺនតោនផងដែរ សូមបញ្ជាក់ដែរថាក្រៅតែជាប្រទេសដែលវិនិយោគធំជាងគេនៅកម្ពុជាចិនក៏ជាប្រទេសដែលផ្ដល់ប្រាក់កម្ចីច្រើនជាងគេដល់កម្ពុជាថែមទៀតគិតត្រឹមឆ្នាំ2016កម្ពុជាបានខ្ចីលុយចិនចំនួនជាង 3,500 លានដុល្លារអាមេរិកនៅក្នុងចំណោមបំណុលប្រទេសសរុបទាំងអស់ចំនួន 8,300 លានដុល្លារអាមេរិកទាំងទ្វីបភាគីនិងពហុភាគី ចំពោះទ្វីបភាគីក្រៅពីចិនកម្ពុជាក៏បានខ្ចីលុយពីជប៉ុនចំនួន 89,399 លានដុល្លារខ្ចីកូរ៉េខាងត្បូងចំនួន 710 លានដុល្លារខ្ចីបារាំងជាង 110 លានដុល្លារខ្ចីថៃជាង 86 លានដុល្លារវៀតណាមជាង 44 លានដុល្លារម៉ាឡេស៊ីជាង 7 លានដុល្លារនិងឥណ្ឌាជាង 75 លានដុល្លារអាមេរិក ចំណែកសម្រាប់ពហុភាគីវិញកម្ពុជាបានខ្ចីលុយពីធនាគារអភិវឌ្ឍន៍អាស៊ីADB ចំនួនជាង 2,000 លានដុល្លារពីធនាគារពិភពលោកចំនួនជាង 7.3% លានដុល្លារមូលនិធិអន្តរជាតិសម្រាប់ការអភិវឌ្ឍកសិកម្មចំនួនជាង 86 លានដុល្លារមូលនិធិអភិវឌ្ឍន៍នកដីជាង 10 លានដុល្លារនិងមូលនិធិអូបិកសម្រាប់ការអភិវឌ្ឍន៍អន្តរជាតិចំនួនជាង 69 លានដុល្លារអាមេរិក ក្រសួងធនធានទឹកនិងឧតុនិយមបានបន្តអំពាវនាវឱ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ចំពោះបញ្ហាអាកាសធាតុនៅក្នុងប្រទេសកម្ពុជានាដើមរដូវវស្សានេះសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកបានឲ្យដឹងថាចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី26ខែឧសភាភ្លៀងអាចនឹងកាន់តែបង្កើនការធ្លាក់រីកប៉ាយពីបង្គោលទៅច្រើនក្នុងក្របខ័ណ្ឌស្ទើរទូទាំងប្រទេសសូមបញ្ជាក់ថាគិតត្រឹមរយៈពេល4ខែដើមឆ្នាំ
ក្នុងរយៈពេលតែ២សប្តាហ៍នៃខែឧសភានេះវិញរន្ទះបាញ់បានសម្លាប់មនុស្ស14នាក់ក្នុងនោះមានស្ត្រីចំនួន4នាក់ហើយ យើងបានព័ត៌មានអន្តរជាតិអំពីកូរ៉េខាងជើងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃអង្គារម្សិលមិញនេះបានជួបប្រជុំបិទទ្វារដើម្បីពិភាក្សាអំពីការរឹតបន្តឹងតនកម្មលើប្រទេសកូរ៉េខាងជើងបន្ទាប់ពីប្រទេសនេះបានបាញ់សារល្បងមីស៊ីលបាលីស្ទិកកាលពីថ្ងៃអាទិត្យលោកស្រីនីគីហេលីអាយកៈរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានថ្លែងប្រាប់អ្នកកាសែតនៅមុនកិច្ចប្រជុំថាអាមេរិកកំពុងតែធ្វើការជាមួយចិន
ពីពិភពលោកយើងកំពុងប្រឈមមុខនឹងបញ្ហាហានិភ័យដ៏ខ្ពស់នៃការវិប្រហារតាមប្រព័ន្ធអ៊ីនធឺណិតដែលអាចនឹងបង្កឲ្យមានភាពចលាចលធ្ងន់ធ្ងរការប្រកាសអាសន្ននេះធ្វើឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះក្រៅពីមានការវិប្រហារតាមប្រព័ន្ធអ៊ីនធឺណិតក្នុងទ្រង់ទ្រាយដ៏ធំកម្រមានមួយដែលប៉ះពាល់ដល់ស្ទើរតែគ្រប់ប្រទេសនៅទូទាំងពិភពលោកយើងស្ដាប់ផ្សេងឌីណាគ្រប់ប្រទេសទាំងអស់ ត្រូវតែប្រុងប្រៀបខ្លួនក្នុងការទប់ទល់នឹងការគំរាមកំហែងខាងផ្នែកព័ត៌មានវិទ្យានេះគឺជាការលើកឡើងរបស់លោកប្រមុខចារកិច្ចហូឡង់របស់បេតូលីដែលបានគូបញ្ជាក់ថាដើម្បីទប់ស្កាត់នឹងការគំរាមកំហែងនេះគេទាមទារចាំបាច់ឲ្យមានកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធរវាងរដ្ឋាភិបាលនិងវិស័យឯកជនបច្ចុប្បន្ននេះយើងកំពុងរស់នៅក្នុងសង្គមមួយដែលល្បីល្បាញត្រូវចងភ្ជាប់ប្រតិកម្មគ្នាតាមប្រព័ន្ធព័ត៌មានវិទ្យាទា
ដែលមានសេវាសាធារណៈជាសារវ័នរួមមានដូចជាប្រព័ន្ធដឹកជញ្ជូនប្រព័ន្ធគ្រប់គ្រងអគ្គិសនីនិងទឹកស្អាតជាដើមហើយបើតាមការយល់ឃើញរបស់លោកប្រមុខចារកិច្ចហូឡង់នេះគឺជាចំណុចវិជ្ជមានមួយដែលផ្ដល់នូវគុណប្រយោជន៍ជាច្រើនដល់ជីវភាពរស់នៅរបស់ប្រជាជនក៏ប៉ុន្តែក្នុងពេលជាមួយគ្នាវាក៏ធ្វើឲ្យយើងត្រូវប្រឈមមុខនឹងការវិប្រហាផងដែរគេគូគិតសម័យថាតើនឹងមានអ្វីកើតឡើង ប្រសិនបើប្រព័ន្ធធនាគារទាំងមូលត្រូវជាប់គាំងលែងដំណើរការមួយថ្ងៃពីរថ្ងៃឬក៏មួយសប្តាហ៍ឬក៏ប្រព័ន្ធដឹកជញ្ជូន
ប្រព័ន្ធគ្រប់គ្រងទឹកស្អាតឬក៏អគ្គិសនីត្រូវជាប់គាំងឬក៏ប្រព័ន្ធគ្រប់គ្រងផ្លូវយន្តហោះត្រូវទទួលរងការវិប្រហារផលវិបាកគឺអាចនឹងធ្ងន់ធ្ងរពិបាកនឹងពីពន់នានាក្រៅពីការវិប្រហារដោយប្រកាសវិធីចម្រិតទីលួយដែលប៉ះពាល់ស្ទើរតែគ្រប់ប្រទេសនៅទូទាំងពិភពលោកនៅប៉ុន្មានឆ្នាំនេះលោកប្រមុខចារកិច្ចហូឡង់បានលើកឡើងជាឧទាហរណ៍ពីការវិប្រហារមួយចំនួនផ្សេងទៀតការវិប្រហារក្នុងម៉ូករួមមានដូចជាការវ
នឹងការវិប្រហាទៅលើប្រព័ន្ធចែកចាយអគ្គិសនីអ៊ុយក្រែនមកដល់ឲ្យមនុស្សរាប់សិបម៉ឺននាក់គ្មានអគ្គិសនីប្រើប្រាស់ការពីចុងឆ្នាំ2015ឆ្នាំមនុស្សជាច្រើនប្រហែលជាមិនបានចាប់អារម្មណ៍ក៏ប៉ុន្តែបើយោងតាមលោកប្រមុខចារកិច្ចហូឡង់ហានិភ័យដែលពពុះលោកតារុប្រជុំមុខនឹងភាពចលាចលនៃការវិប្រហាខាត់ផ្នែកព័ត៌មានវិទ្យាគឺវាមានកម្រិតខ្ពស់ជាងការគិតស្មានរបស់មនុស្សជាទូទៅហើយការគម្រាមកំហែងខាត់ផ្នែកព័
នៅសហរដ្ឋអាមេរិកយុវជនអាយុ28 ឆ្នាំម្នាក់បានស្លាប់បាត់បង់ជីវិតភ្លាមៗបន្ទាប់ពីរូបគេទទួលទានកាហ្វេនិងភេសជ្ជៈប៉ូវកម្លាំងជាប់ៗគ្នារដឹកពីនេះបើតាមសេចក្តីថ្លែងការណ៍របស់ការិយាល័យកោសលវិច័យនៃស្រុកមួយក្នុងរដ្ឋSouth Carolinaនៅថ្ងៃអង្គារម្សិលមិញសេចក្តីថ្លែងការណ៍ដដែលគូបញ្ជាក់ថាមុនពេលយុវជនម្នាក់នេះដាច់ខ្យល់ស្លាប់គេបានទទួលទានកាហ្វេឡាតេភេសជ្ជៈដាយតមោនថិនឌូមួយកំប៉ុងធ
ដែលបានបោះពាល់ដល់បេះដូងនិងធ្វើទុកដល់អ្នកទទួលទានភ្លាមៗតែម្ដងការិយាល័យចំណីអាហារនិងឱសថនៃអាមេរិកបានរំលឹកឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្ននៅពេលទទួលទានសារធាតុកាហ្វេអ៊ីននិងផ្ដោតយោបល់ថាមនុស្សពេញវ័យមិនគួរទទួលទានសារធាតុកាហ្វេអ៊ីនលើសពី400មីលីក្រាមក្នុងមួយថ្ងៃទេសារធាតុកាហ្វេអ៊ីន400មីលីក្រាមស្មើនឹងកាហ្វេប្រមាណ4ទៅ5កែវនៅបារាំងឯណោះវិញមហាស្រពភាពយន្តអន្តរជាតិកានលើកទី70បានចាប់
Young Sap Chingupa. Nakno a cap of hope looked the jet sub my house of Pip Yun can, chung up all looks to beside Pip Yun, or dark and reckon boom way. Next namely, Jumnung side Pip Yun Joe room, mean can the chanting moon. Nakno Jumnung side Pip Yun jet peep one more pick up to see Nakno people look. Mean tie side Pip Yun type of man hock supper no. Mock be protection noon Sam Supramui, that drag ban churros, some ramon pot, some rap cat that man chunk, got low chica, joe room for cooper chain, yok pin one tell about me, la palm door. Next time, next side, you can't range of noon dapper moon, no procuper chain clear, damn wet and damn tell about me, look no name, cheek side, you can't all that gay. ខ្សែភាពយន្តដែលត្រូវដាក់ឲ្យប្រកួតប្រជែងគឺជាស្នាដៃផលិតឡើងដោយសមិទ្ធករមកពីប្រទេសចំនួន12ដូចជាបារាំងអាមេរិកជប៉ុនកូរ៉េខាងត្បូងរុស្ស៊ីអ៊ុយក្រែនក្រិចហុងគ្រីស៊ីអែតអង់គ្លេសអាល្លឺម៉ង់ហើយនិងអូទ្រីសជាដើមចំណែកខ្សែភាពយន្តចំនួន ដែលដាក់ខ្លួនចូលប្រកួតនៅក្នុងមហោស្រពទូចៗដែលរៀបចំអមដង្ហែជាមួយនឹងមហោស្រពភាពយន្តអន្តរជាតិការដូចជាមហោស្រពឡាកេសិនដេរីលីតឬក៏ឡាសេមែនដេឡាក្រេតជាដើមនៅក្នុងឱកាសប្រកួតលើកទី70គណៈមេប្រយោគដែលជាអ្នកដាក់ពិន្ទុឲ្យគុណតម្លៃគុណភាពរូបភាពឬក៏ខ្លឹមសាររឿង គឺស្ថិតនៅក្រោមការកាត់ចំកោដឹកនាំរបស់សមិទ្ធករអេស្ប៉ាញរបស់ឈ្មោះគឺលោកពេត្រូអាល់ម៉ូដូវ៉ាចំណែកឯតារាស្រីអ៊ីតាលីដល់ល្បីឈ្មោះមូនីកាមេឡូឈីវិញមានតួនាទីជាពិធីការនីនៅថ្ងៃបើកសម្ពោធថ្ងៃពុទ្ធទី
วิทยุบารัง RFI นุ่มปิ้ง92เมกะเฮิรตซ์ซีมรีบ92เมกะเฮิรตซ์บัดดำบองกรุงประเสียนุนึงกำปุงจาม 94.5 เมกะเฮิรตซ์ប្រិយមិត្តជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលហេងឧត្តមលើកឡើងពីចំណុចអ្វីខ្លះដែលបកនយោបាយនៅមិនទាន់ពេញចិត្តសម្រាប់ការបោះឆ្នោតឃុំសង្កាត់នេះបន្តមកទៀតគឺជានាទីទស្សនាព្រឹត្តិការណ៍កម្ពុជាញឹមសផលនឹងលើកឡើងអំពីកំណើនជើងហោះហើរនិងហោះហើរត្រង់មកកម្ពុជារួមចំណែកជំរុញទេសចរខ្មែរឲ្យទៅមុខក្រៅពីនោះគឺជានាទីទស្សនាព្រឹត្តិការណ៍ពិភពលោករៀបចំជូនអ្នកអៀងសុកមិញអំពីប៉ារីកំពុងបង្អួតខ្លួនចង់ខ្លាយជាម្ចាស់រៀបចំកីឡាអូឡាំពិកឆ្នាំ2024នៃទីទស្សនៈព័ត៌មានថ្ងៃពុធនេះគឺជាការទទួលខុសត្រូវរបស់សិនមេសានិងចុងក្រោយបង្អស់គឺជានីតិសុខភាពនិងអនាម័យរៀបចំជូនដោយអ៊ីនសុកមិញព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខនេះគឺនៅសល់តែជាង2សប្តាហ៍ទៀតតែប៉ុណ្ណោះមានចំណុចច្រើនដែលបកនយោបាយចូលរួមការបោះឆ្នោតនៅមិនទាន់ពេញចិត្តហើយកំពុងតែទាមទារឲ្យមានការជជែកពិភាក្សានិងសូមឲ្យកោជបសម្រួលដោះស្រាយតើចំណុចទាំងនោះមានអ្វីខ្លះសូមស្ដាប់សេចក្ដីការបស់ហេងឧត្តមជាទូទៅដំណើរការនៃការរៀបចំបញ្ជីឈ្មោះបោះឆ្នោតរបស់កោជបគឺត្រូវបានទទួលការសាទរក៏ប៉ុន្តែពីម្សិលមិញមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកជឹមសវណ្ណបានជួបជជែកជាមួយតំណាងកជបហើយសម្ដែងការទៀមទាត់មួយចំនួនថែមទៀតលោកជឹមសវណ្ណមានការបដិបដាបិទអីយ៉ាងម៉េចអានឹងសូមឲ្យកំណត់យុំនៃបានច្បាស់ដើម្បីជៀសវាងការដែលយើងអនុវត្តក្នុងការឃោសនាទៅវាមានការចេះតែចោលប្រកាន់គ្នាទៅវិញទៅមកចំណុចទី2តាក់ទងនឹងសាគណៈបក្សសង្គ្រោះជាតិស្នើសុំដល់លោកថាយ៉ាងហោចណាស់ក៏ឲ្យយើងបានចាក់មីក្រូបញ្ជូនសារនយោបាយនេះទៅបងប្អូនយើងដែលនៅតាមទីផ្សារហើយក៏ប៉ុន្តែលោកដូក៏ដូចជាបងប្អូនជាប្រដ្ឋដែលទៅផ្សារហ្នឹងគឺគាត់បានស្ដាប់នៅសារនយោបាយរបស់យើងទី3តាក់ទងទីវាសាធារណៈគឺយើងសូមជួបជុំគ្នាជួបជុំគ្នាទៅមិនមែនចំពោះគណៈបក្សសង្គមជាតិទេពួកគណៈបក្សនយោបាយទាំងអស់យើងមានសិទ្ធិនៅក្នុងការជួបជុំគ្នានៅតាមទីវាសាធារណៈដែលបានហាមឃាត់ហ្នឹងមិនថាយ៉ាងហោចណាស់បើមិនបានជួបពេញមួយថ្ងៃទេក៏កំណត់ម៉ោងទៅហើយកំណត់ថ្ងៃទៅគណៈបក្សណាជួបគឺចែកគ្នាទៅតាមពេលវេលានិងចែកគ្នាតាមទីកន្លែងអាចធ្វើទៅបានអគ្គលេខាធិការរងកោជបលោកសោមសូរីដាឆ្លើយតបចំណុចទាំងអស់នេះគឺខាងក្រុមភាគីខាងយើងនេះគឺបានឯកភាពនឹងយកសំណើរបស់គាត់ណាដាក់ជូនកោជបពិនិត្យនិងសម្រេចចំពោះគណៈបកកណ្ដាលអំណាចវិញតាមរយៈលោកសុចារាដែលជាអ្នកនាំពាក្យគឺរីករាយសប្បាយចិត្តគ្រប់គ្រាន់ហើយចំពោះការរៀបចំរបស់កោជបលោកសុចារាថាគ្មានអ្វីត្រូវទៀមទាទេកម្ពុជាបានអនុវត្តតាមគោលការណ៍អ្វីដែលជាច្បាប់បានចែងហើយនៅតាមគោលការណ៍របស់សញ្ញាទាំងឡាយរបស់គណៈកម្មការជាតិគ្រប់គ្រងការបោះឆ្នោតអញ្ចឹងក៏នៅសល់តែការអនុវត្តទៅតាមកម្មវិធីដែលបានដាក់ចុះទេអញ្ចឹងដូច្នេះយើងព្រមទៅតាមអនុវត្តទៅតាមកម្មវិធីតាមបទបញ្ជាទាំងឡាយនិងបញ្ញត្តិច្បាប់ទាំងឡាយដែលបានចែងរួចហើយអញ្ចឹងគណៈបក្សប្រជាជនកម្ពុជាដូចជាមិនមានអីថាវ៉ាទេបាទឯកឧត្តមចំពោះការហាយក្បួនឬក៏ការជួបជុំតាមទីធ្លាសាធារណៈដែលតាមបទបញ្ញត្តិរបស់គយច្បបការតឡើងស្លាកការចែកឋិតប័ណ្ណអីផ្សេងនឹងគឺគណៈបកប្រជាជនកម្ពុជាសម្បាចិត្តគ្រប់គ្រងហើយអត់មានអីទៅតវ៉ាទៀតទីអីទៀតទេបាទយើងបានរៀបចំតាមគោលការណ៍ដែលច្បាប់អនុញ្ញាតហើយនឹងសកម្មភាពសម្រាប់ធ្វើការប្រពខ្សផ្សាយគឺយើងមានគោលនយោបាយគឺយើងមានដូច្នេះយើងដូចជាមិនមានអីបារម្ភទៀតទេផ្ទុយពីបកធំធំទាំងពីរគណៈបកតូចតាចនានាដែលចូលរួមប្រគួតក្នុងការបោះឆ្នោតឃុំសង្កាត់បានសម្ដែងការមិនពេញចិត្តចំពោះការរៀបចំរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យលោកមុំសំណងដូថាមិនពេញចិត្តតាំងតែពីដើមមកម្ល៉េះខ្ញុំនិយាយថាការបោះឆ្នោតនឹងខ្ញុំអត់ពេញចិត្តទេព្រោះមិនពេញចិត្តតាំងពីគណៈបកសង្គមជាតិហើយនឹងគណៈបកប្រជាជនកម្ពុជាគេថាការគ្នាបកកើតច្បាប់មួយចំនួនសម្រាប់ការបោះឆ្នោតនឹងហើយអ្វីដែលខ្ញុំមិនពេញចិត្តនឹងពីព្រោះឥឡូវហ្នឹងគឺយើងអត់អាចកែប្រែអីបានទេព្រោះច្បាប់គេបានបង្កើតរួចហើយគេបានធ្វើរួចហើយនេះគឺជាលទ្ធផលរបស់អ្នកដឹកនាំសង្គមជាតិដែលសហការជាមួយគណៈបកប្រជាជនកម្ពុជាអ្នកដឹកនាំសង្គមជាតិគាត់មានល្បិចតល់មួយបោកប្រាស់ពីបរិបទដោយធ្វើកិច្ចសន្យាថាគាត់នឹងបង្កើតគោលយោបល់ថ្មីមួយឲ្យបានអាចចំណុចហ្នឹងហើយដូច្នេះគោលយោបល់ថ្មីបន្តដែរបន្តដោយកើតកូនមកបាក់ដៃបាក់ជើងខ្វាក់ភ្នែកអញ្ចឹងយល់ធ្វើអីហើយឲ្យខ្ញុំធ្វើអីឥឡូវហ្នឹងវាអត់មានអីធ្វើមានតែទីពឹងទៅលើពីបរិបទតែមួយគាត់ប្រមុខគណៈបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាលើកឡើងថាលោកមិនសប្បាយចិត្តចំពោះក្បាលម៉ាស៊ីនរបស់កោជបដែរ
ហើយបើយើងនិយាយថាកោជោបនឹងរៀបចំឲ្យត្រឹមត្រូវអាចទទួលយកបានគឺទទួលយកវាមិនបានទេតាំងពីដើមក៏ប៉ុន្តែអ្វីដែលយើងសម្រេចចិត្តថាយើងចូលរួមបោះឆ្នោតនៅក្នុងកម្រិតក្រុមប្រជាគមន៍សង្កាត់នៅពេលនេះគឺយើងជំនឿចិត្តជាមួយនឹងអ្នកគ្រប់គ្រងរបស់យើងនៅក្នុងឃុំសង្កាត់ដែលជឿជាក់ថាអ្នកគ្រប់គ្រងទាំងអស់នោះគាត់បោះឆ្នោតឲ្យពួកយើងបើមិនជាឲ្យសង្ឃឹមលើថាកោជោបនឹងផ្ដល់ មកជួបបានគ្នាសម្រាប់គ្រប់គណៈបកអង្គជួបរួមប្រគួតប្រជែងការបោះឆ្នោតនោះគឺថាវាអត់ទទួលយកបានតាំងតែពីដើមទីបងប្អូនលោកកៅគីអ្នកនាំពាក្យគណៈបកសម្ព័ន្ធនៅពេលប្រជាធិបតេយ្យឬLDP ប៉ុន្តែយើងនិយាយពីគោលច្បាប់រាល់ថ្ងៃនេះបើយើងនិយាយថាឲ្យអត់លំអៀងហ្នឹងគឺវាទៅមនុស្សទេជាគណៈបកប្រឆាំងរាល់ថ្ងៃឆានតែចង់បាននិយាយពីគោលច្បាប់ឯករាជ្យគោលច្បាប់អត់លំអៀង ប៉ុន្តែក្នុងស្ថានភាពនេះទី1ចំនួនទុនធានមនុស្សគោជបតើជាទុនធានមនុស្សបែបម៉េចទី2បើទោះជាគ្នាមានចិត្តចង់ក៏ក្នុងស្ថានភាពនេះវាទៅមួយតែពីព្រោះវាស្ថិតនៅក្នុងក្រមអធិបុលអំណាចប្រមូលផ្ដុំអញ្ចឹងបើចានមកបោះពីហើយបើចាំងចាស់ណាគាត់មិនចង់យ៉ាងឆាប់គេដកបាត់ចេញអានឹងមិនគិតថាគាត់ចង់ចង់ឲ្យធំធើតែយ៉ាងឆាប់បានប៉ុណ្ណឹងយ៉ាងឆាប់គេដកបាត់ចេញវាអត់មានអាចទៅលើនឹងទេចំណែកគណៈបកប្រជាធិបតេយ្យ
ទូទៅឯកដើមហ្នឹងដូចជាដល់ឱកាសធំធេងច្រើនទៅលើគណៈបកកម្មាធិការតើគណៈបកជីឌីភីមានតកតងស្ថានីយ៍ទូរទស្សន៍ឬក៏ស្ថានីយ៍វិទ្យុឯកជនណាដើម្បីឃោសនាហើយឬនៅបានហើយគេឲ្យទេយើងទទួលយកគោលចបរដែលគាត់មកជូនឲ្យគ្រប់គណៈតាមនយោបាយទាំងអស់ហ្នឹងមានឱកាស 7:05 ដល់ 7:05នាទីដើម្បីផ្សព្វផ្សាយនៅក្នុងវិទ្យុជាតិហ្នឹងឃើញមានការបែងចែកបានស្មើភាពល្អប៉ុន្តែយើងកត់ថាវាពេលវេលាហ្នឹងវានៅតិចពេកសម្រាប់គណៈបកនយោបាយក្រៅរដ្ឋាភិបាលដោយសារតែយើងខ្វះធនធានលោកស៊ុនសេរីរដ្ឋាប្រធានបកអំណាចខ្មែរសូម្បីតែកម្មវិធីដែលគេបង្កើតឡើងនៅក្នុងទូរទស្សន៍ជាតិកម្ពុជាដែលហៅថាកម្មវិធីសមត្ថធនហ្នឹងណាគឺបើគណៈបកណាកាន់អំណាច ហើយរៀបចំគុំសង្កាត់បានច្រើនគឺទទួលបានមេទីទទួលបានពេលវេលាកម្មវិធីច្រើនបើគណៈបកអង្គរៀបចំគុំសង្កាត់បានតិចគឺកម្មវិធីអានេះវាដូចជារបៀបគុំទៅបងគ្នាណាយើងមានអីស្មើគ្នាលោកស៊ុនសេរីថាបើតាមខ្ញុំដឹងដូចជាមានពេលវេលា 7 ដងទេចំពោះចំនួនម៉ោងឃោសនាផ្សព្វផ្សាយដែលផ្ដល់ដល់កោចបោលោកកៅគីអ្នកនាំពាក្យគណៈបកសម្ព័ន្ធនៅពេលវិទ្យុបតីយល់ថាវាតិចពេកណាស់តែចំពោះគណៈបកអឌីភីគឺមិនខ្វល់ទេមិនខ្វល់ព្រោះថាម៉ោងផ្សាយរបស់ខ្លួនមានច្រើនគូសំដែរប៉ុន្តែយើងមើលគូចបោមកពីថាធ្វើឲ្យតែមានម៉ោងណាអំពើអំពីកលាស់ថាអត់ឃើញចឹងអានឹងមួយចឹងទៅទី 2 យើងគិតមើលអំពីដំណើរការនៃការរៀបចំផ្សេងផ្សេងទីក្បួនឃោសនាឲ្យចេ
chiết đó nè kể tha phật sao chỉ muốn con mà chân cứ ăn lá gai muốn cứ ăn muốn lò chiên ăn ăn mùi ăn ăn trong cái nó lại tham du tử con nó phải mặc cái nạ ba sầm phong nó mới chỉ đọc cái tôi phải đi chờ lấy thì mình sầm khăn tê tê thì phú rồi ngày nó cô sầm tha dương khô sna chỉ riêng rồi thứ hai thứ hai một năm tôi một năm cứ dương thua ca chỉ riêng rồi hôm tuổi dương mình một chụp một ngày dương sai cho hà cặp mùi máu này ấy tu chụp vào dương mình tu tàng khai tận ao hơi bị tịch ca rồi bao dương mình chỉ riêng rồi khai và tôi phải dập cái đại cô chụp bao áo dưới nó vì mình sầm khăn tê tê thì phú dương thua ca hoàng ngày áp cái khô sna còn chân à mình tươi khô sna còn chân mẹ cái nạ ba sầm phong nó mới chỉ tới dương mình miếng ca tiêm tí thì phú chặt lại như đang ca tiêm tí ấy có việc tan chân á này chứ phú cái nạ ba sầm kêu chiết đại chỉ ba bạch trắng bắt tụ bay chi คณะปะរបស់ខ្លួនមានសមាជិកនៅក្នុងក្បាលម៉ាស៊ីនកោជបោះហើយក្តីក៏នៅតែបន្តទៀមទាលោកយឹមសវណ្ណ មួយ ទៀត តទៅ នឹង ការ លក់ ម៉ោង ផ្សាយ ចំណុច នេះ គឺ មិន មាន ចម្លើយ ច្បាស់ លាស់ ទេ ហើយ គោល ការ របស់ គោជបោះ ហាក់ ដូច ជា ទូរទស្សន៍ ទាំង ប៉ុន្មាន លើក លែង តែ ទូរទស្សន៍ ជាតិ និង ទូរទស្សន៍ ឯកជន នឹង ដូច ជា មិន ទាន់ មាន ការ ជូន ដំណឹង លក់ ម៉ោង ជា សាធារណៈ ទេ មិន ទាន់ មាន ទេ ខាង គោជបោះ បាន លើក ឡើង ថា នេះ គឺ ជា សិទ្ធិ របស់ ឯកជន ហើយ ខ្ញុំ បាន ស្នើ ថា បើ សិន ជា ទូរទស្សន៍ mình lúc mau ơi cái nạn phạm nhiều bay chẳng ó có hay được cho còn tay sna song tha group
ទូរទស្សន៍ឯកជនទាំងអស់គឺសូមកុំឲ្យមានចាក់ផ្សាយរូបភាពឃោសនារបស់គណៈបញ្ញោបាយហ្នឹងបើមិនជាមានការចាក់ហ្នឹងគឺវារំលោភគោលការណ៍ស្មារតីភាពនៃវិអត់មានសេរីនឹងយុត្តិធម៌ទេបើមិនលក់ឲ្យគណៈបណាមួយសូមកុំឲ្យលក់ឲ្យកុំឲ្យមានរូបភាពឃោសនារបស់គណៈបញ្ញោបាយគ្រប់គណៈបញ្ញោបាយនៅក្នុងទូរទស្សន៍ហើយបើមិនជាមានអាហ្នឹងគឺថាត្រូវតែ ជួយនំនឹងលោកមកឲ្យគណៈបញ្ញោបាយចំណុចដើម្បីជៀសវាងកុំឲ្យមានការមានមកជៀសវាងមានធ្វើអយុត្តិធម៌នៅក្នុងការបែងចែកមកផ្សាយទោះបីជាយ៉ាងណាក៏ដោយចុះអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបោលោកសោមសូរីដាបានជួយជំរះមន្ទិលសង្ស័យចំណល់និងចំណល់បញ្ហាមួយចំនួនហើយលោកក៏បញ្ជាក់ថានៅសល់បញ្ហាមួយចំនួនទៀតក៏បានម៉ាស៊ីនកោចបោនិងពិចារណាដោះស្រាយបន្ថែមកម្មវិធីផ្សព្វផ្សាយតាមគោលការណ
đời hay mà sân mà lũ cứ lũ cướp cái nào bàn vô bãi hay mà xin chịu sai sai cướp cái nào bàn vô bãi hay mà mình sai cứ mình sai thằng học này mà nên cứ chỉ chấm đánh là bàn ai cái tiền kia được không cả bị thiệt xa chỉ tôi thấy cứ nên không nông chấp bằng xây bị cả bác sĩ nói chơi được không bác sĩ không chấm cả hay bị xét nên không nông cả bấm bơm chạy đọc bấm vốn cứ bán chạy há cái nào cam cả thì nên khai chấm cả bác sĩ nào nên cái nào cam cả không khai chấm cả bác sĩ nào tới hạn ca chấm với nâng ảnh nhà thơ biết mà khách đồng bay cũng nó đi xa thiệt nặng đồng bay ơi cái nào bàn vô bãi hay prapra sản phẩm cả khô sna bác sĩ ลูกซุนเสรีรัฐาประธานปะอำนาจใหม่การให้ขบวนตามตองเพลย์การใจขัดปันการเดือดคือไว้ได้อันนี้ยังไงตามเพลย์นั่นคือสมจุดเรียกแต่กระปะอำนาจใหม่คือยืนมันจังเลยเดินตุ่มหลอดแบบนี้ฉันพาไปชิมตุ่มหลอดมวยอ่ะกรอกว่าปะทอมวยแต่ละกรอกแต่ให้ตามตองเพลย์จุดยืนจุดงานใส่อันนี้ยังไงคือเสียจะราจอคือเอาตักฟองมารำหรือบ้างแต่คือตุ่มน้ำตาที่ระนาดให้ชูก้าให้ประกอบตัวคนตาคือตัวตากระบวนนั้นหายไปคือแบบตัดเปลี่ยนคือจังไรเราเปลี่ยนหายการเกิดจากการลวกตัวเต็งไปคือจังไรเดี๋ยวจังพโนวัตถอในการโฆษณาไม่ม้วนคือจังเอาไตกับชวนนั้นไตกับชวนลางเลยเวทีจ้าตอนตัวคลีหายตัวรักคือมันประกันกันเนี่ยสานาแต่งอ๋อคือโจมมาหนักเวทีจ้านั้นไอ้เลือดตุ่มนัวตัวอับปีกับโรคอับปีวัดคมถึงการอับปีกันนักน้องตัดสินใจนั่งจับจะไม่คงจ้าถึงกันตาเตยคือไอแต่ไม่ปวดหลังนับให้ตามกราดราตุกเปลี่ยนจอมให้อัดเพื่อนั้นสูงกิจการตามสูงกิจการก่อได้ไหมครับยังชิมจอมประเจาะมามัดลูกซุนเสรีรัฐาการให้ขบวนโฆษณานั้นคือเหมือนจำบัตรเด้ออันประหยัดดีจุ่มปูกระดาษปะอำนาจทำไมระบาดลูกบ้างบัตรพวกกระดาษปะอำนาจทำไมที่อัดประหยัดดีอันนั้นคือชีวะกระท้ออัดกระมวยแต่ยืนบานเพื่อประมาณนักมาให้กูแต่ลุกเจ้าแต่ให้ประกาศว่ากระท้อทำไมพวกไอ้ไปกับชวนนั้นไปกับชวนลานเฉยๆก็เกิดขึ้นดีเบตขึ้นนั่งบ้านเดสละประกาศกัมพูชีกรมหุ่นอากาศยอเอมิรัตแอร์ไลน์ได้ชี้กรมหุ่นอากาศยอลงดับปีพบลูกมุ้ยบานประกาศปีการฮ่าฮ่าระบาดคล้วนปีติกรงดูไบในประเทศอาหรับรวมมกันติกรงพรมเป่งประเทศกัมพูชีจับดามเลขากากดาชนำปีปอนด์ดับรังปีขังมกตามระยะการประกาศปีเชิงฮ่าฮ่าระบาดกรมหุ่นอากาศยอดอทมนี้เพื่อโอเคนักเคียนทาเชิงฮ่าฮ่าตรองดำรังมาประเทศกัมพูชีมีการการล้างจีลงดับหนึ่งการล้างแตงเตสจอพองได้สมศักดิ์ยิ้มสุพรได้รับทับพิบาลบังการเอเมียนโกนโยบายบางจมหอจึงเม็ดการปีชั้นปีปอนบุญจึงหอหาหนึ่งหอหาตรังในขนมปฏิกรมบุเชียปัจจุบันเมียนระหดตะดอลสามสบใบกรมหุ่นอากาศจ่อหนึ่งบังการจมดวนหอหากันแต่จานเตอจานเตอขนมมวยสับดาเวียจิจกเจยมวยเลวิไซอากาศจ่อขมายคณะดาลกรมหุ่นอากาศจ่อขมายขนมสกในติดตัวเนลอยจิกาปิดก้าหอหาตรองบานนอมมกเนวอัฐประยอยฉรานสำหรับประเทศกัมพูชีปูลกือพอดอลดอลติสจอก็โดยจีเนดำนาเนวพอลจำนังคือเปรวิลีในกาทเพ่อดำนาบังการเพียบเงยสรุลนึ่งชีจมเรือระบบติสจอมกกันประเทศกัมพูชีจิกาก็สมกอลจับตั้งปีกัมพูชีมีนกาหอหาตรองปีบอร์เตจำนวนในพิเอติสจอได้โจมกตุสนาขนมประเทศกัมพูชีมีนกาการลางจานการปิดชั้นปีปอนด์ดับประมวยพิเอติสจอบอลเตได้โจมกขนมประเทศกัมพูชีมีนประมาณเชียร์ปรามลินเนี่ยคือมีนกาการลางปรามพิอร่อยเทียบแต่หนึ่งชั้นปีปอนด์ดับปรามเชียร์มวยคะแนนรัฐพิมาลกัมพูชีก็มีนกาตั้งจัดได้ท้าหนึ่งปรังไพรประมาณประมวยติสจออวิบ้านปรามพิลินเนี่ยในชั้นปีปอนด์มาเผยขมกตามระยะกำนานพิเอติสจอนี้การห่อหาตรองตามเพลออากาบานดาตัวในตีสำคัญในขนมวัฒนะเพียบในวิสัยติสจอแต่งนี้ค
គឺជាការប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាបន្ទាប់ពីគោលនយោបាយបើកចំហជើងមេឃទទួលបានលទ្ធផលជាវិជ្ជមានក៏ប៉ុន្តែដើម្បីរក្សាបាននៅមោទនភាពនិងកំណើនលើវិស័យទេសចរណ៍នេះសំណួរសួរថាតើប្រទេសកម្ពុជាបានត្រៀមខ្លួនគ្រប់គ្រាន់ហើយឬនៅជាការកត់សម្គាល់កម្ពុជានៅមានកង្វះខាតនៅឡើយក្នុងការត្រៀមទទួលនិងទាក់ទាញបេះដូងទេសចរ ឲ្យស្នាក់នៅចាយលុយក្នុងរាជាណាចក្រមួយនេះរយៈពេលយូរនោះគឺត្រូវមានការកែសម្រួលសុវត្ថិភាពក្នុងការដឹកជញ្ជូនស្នាក់នៅម្ហូបអាហារនិងកន្លែងកំសាន្តលំដាប់អន្តរជាតិផងដែរនៅទីក្រុងភ្នំពេញក្រៅពីសារមន្ទីរជាតិព្រះបរមរាជវាំងសារមន្ទីរប្រឡាយពូជសាសន៍មិនមានទីកំសាន្តណាមួយដូចជាភូមិវប្បធម៌ជាដើម ដែលជាការបង្កើតថ្មីសម្រាប់ភ្ញៀវទេសចរចូលទៅលេងដោយជក់ចិត្តនិងចាយលុយរបស់ពួកគេចលនាភូមិមួយផលិតផលមួយដែលជាកន្លែងបង្ហាញនៅអត្តសញ្ញាណផលិតផលរបស់ខ្មែរក៏មិនមានដែរទាក់ទងទៅនឹងបញ្ហាអនាម័យបរិស្ថាននៅតំបន់លំហែកំសាន្តទៀតសោត គេតែងសង្កល់ឃើញថាកន្លែងណាដែលមានការអភិវឌ្ឍទេសចរកន្លែងនោះរងការរិះគន់ពីការបំផ្លាញបរិស្ថានបំផ្លាញដោយសារភាពកក្រិចប្រឡូកប្រឡាក់ដោយជនអនាថាមានក្លិនមិនល្អបង្កឡើងដោយការបន្ទោបង់ដូចជាតាមមាត់ទន្លេមុខព្រះបរមរាជវាំងជាដើមកង្វះខាតសោភ័ណភាពជាទូទៅសួនច្បារលម្អដោយផ្កាផ្លូវតូចចង្អៀត ចរាចរណ៍គ្មានសណ្ដាប់ធ្នាប់បានជះឥទ្ធិពលយ៉ាងខ្លាំងដល់ភ្ញៀវទេសចរការកាប់កោតម្លៃនៅតាមរមណីយដ្ឋានមួយចំនួនជាពិសេសលើតម្លៃអាហារក៏ជាការបង្ហាញនៅភាពមិនស្មោះត្រង់ក្នុងការរក្សាបាននិរន្តរភាពភ្ញៀវទេសចរដែលជាប្រភពចំណូលដ៏ធំរបស់ប្រទេសមួយក្នុងចំណោមប្រភពចំណូលដ៏ចម្បងនានារួមមានវិស័យកាត់ដេរសំណង់ជាដើម ងាកទៅមើលបញ្ហាសុវត្ថិភាពនិងសន្តិសុខវិញចំណុចទាំងពីរនេះមានភាពចម្បងជាខ្លាំងក្នុងការធានាបាននូវការជឿទុកចិត្តពីភ្ញៀវទេសចរជុំវិញបញ្ហាសុវត្ថិភាពជាការកត់សម្គាល់តាមតំបន់កំសាន្តមួយចំនួនទាំងនៅក្នុងទីក្រុងនិងនៅតាមបណ្ដាខេត្តមិនមានភ្នាក់ងារចាំណែនាំឬក៏ដាក់ស្លាកសម្គាល់ពីកន្លែងគ្រោះថ្នាក់ឬកន្លែងហាមឃាត់អ្វីទេ រីឯបញ្ហាសន្តិសុខវិញកន្លងមកតែងមានបាតុភិបចោលលួចចោលឆក់និងសកម្មភាពមិនល្អមួយចំនួនទៀតទៅលើភ្ញៀវទេសចរជាពិសេសនៅតំបន់ទេសចរសំខាន់ៗនិងនៅតំបន់មាត់សមុទ្របញ្ហាចោរកម្មទទួលស្គាល់ថាប្រទេសណាក៏មានដែរតែក៏មិនត្រូវប្រហែសទេព្រោះថាវាបង្ហាញនៅរូបភាពមិនល្អទៅកាន់ពិភពលោកដែលអាចធ្វើឲ្យប៉ះពាល់ចំបងដល់វិស័យទេសចររបស់ប្រទេស ដូច្នេះការហោះហើរត្រង់ជានយោបាយទេសចរមួយដែលមានគុណសម្បត្តិក៏ប៉ុន្តែមិនគ្រប់គ្រាន់ទេគប្បីធ្វើឲ្យសេវាទេសចរដូចបានរៀបរាប់ខាងលើឲ្យមានគុណភាពផងដែរកម្មវិធីនេះសហការឧបត្ថម្ភដោយសាណូហ្វីជាក្រុមហ៊ុនឱសថឈានមុខគេនៅប្រទេសបារាំងផ្ដល់ជូនដំណោះស្រាយសុខភាពនិងផ្ដល់ការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយ ម៉ាស៊ីនទឹកក្តៅម៉ារីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទសម្រាប់តម្រូវការរបស់លោកអ្នកស៊ីនវិនជូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្ញៀវជាតិនិងអន្តរជាតិសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សហករណ៍សរីរាង្គខ្មែរលក់បន្លែសរីរាង្គផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលសូមទាក់ទងលេខទូរស័ព្ទ 0779 9963 63ឬ02 31 04 34កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរក្រុមហ៊ុនខូលីងហ្វីមមានទទួលបិទស្ទីគ័របន្ថយកម្ដៅនៅក្នុងរថយន្តនិងអាគារដ៏មានប្រសិទ្ធភាពសូមទាក់ទងលេខទូរស័ព្ទ 0923 02 33 93 77 ទស្សនៈព្រឹត្តិការណ៍ពិភពលោក គណៈប្រតិភូនៃគណៈកម្មាធិការអូឡាំពិកអន្តរជាតិកំពុងបំពេញទស្សនកិច្ចនៅក្នុងទីក្រុងប៉ារីដើម្បីត្រួតពិនិត្យមើលហេដ្ឋារចនាសម្ព័ន្ធកីឡានិងវិដំឡៃលើបេក្ខភាពរបស់ក្រុងប៉ារីដែលចង់ធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតកីឡាអូឡាំពិកនៅឆ្នាំ2026គណៈប្រតិភូអូឡាំពិកក៏ត្រូវបានទទួលស្វាគមន៍ដោយលោកប្រធានាធិបតីម៉ាក្រុងនៅវិមានអេលីសេនៅថ្ងៃអង្គារនេះដែរគូបញ្ជាក់ថានៅក្នុងការរៀបចំការប្រ
ទីក្រុង Los Angeles របស់អាមេរិក តើ Paris និង Los Angeles នរណាមានប្រៀបជាងនរណា សូមស្ដាប់បរិន្ទរកម្មរបស់អៀងសុកមិញ នៅ Paris 95% នៃហេដ្ឋារចនាសម្ព័ន្ធកីឡាមានស្រាប់រួចទៅហើយ ដោយត្រូវសាងសង់តែភូមិ អូឡាំពិក សម្រាប់ទទួលកីឡាករសម្រាប់ ដែលក្រោយមក នឹងក្លាយទៅជាលំនៅឋានរបស់ប្រជាពលរដ្ឋ ចំពោះទីតាំងវិញ កន្លែងនីមួយៗសុទ្ធតែមានប្រវត្តិសាស្ត្រ ដូចជាកីឡាប្រណាំងសេះនៅរាជវាំងវ៉ាក់សៃ ប្រកួតវិញ្ញាសានៅក្រោមជើងទួអេហ្វែល នៅក្នុងអាងធម្មជាតិទន្លេសែន តែកីឡាករកីឡាការិនីណាមិនស្រមៃរូបភាពដ៏ល្អប្រណិតនេះ ម្យ៉ាងវិញទៀត ទីតាំងរៀបចំកីឡានីមួយៗរបស់ទីក្រុងប៉ារីសុទ្ធតែនៅជិតគ្នា ដោយចំណាយពេលវេលាធ្វើដំណើរតិចជាង 45 នាទីទាំងអស់ ចំណែកនៅ Los Angeles ក៏មានហេដ្ឋារចនាសម្ព័ន្ធកីឡាស្រេចរួចហើយដែរ នៅមានផ្លាក Hollywood ដ៏ទាក់ទាញមួយទៀត Los Angeles មិនត្រូវការសាងសង់អ្វីជាថ្មីទាំងអស់ ក្រុងនឹងប្រែក្លាយសកលវិទ្យាល័យមួយទៅជាភូមិអូឡាំពិកតែម្ដង ដូច្នេះ បទពិសោធន៍មិនល្អ ភូមិឋានកីឡាដែលចំណាយប្រាក់សាងសង់អស់រាប់លាន ត្រូវបោះបង់ចោលក្រោយព្រឹត្តិការណ៍កីឡា មិនអាចកើតមានបានទេ សម្រាប់ Los Angeles និងទីក្រុង Paris ចំពោះការចំណាយវិញ ខាង Los Angeles មានប្រៀបជាង Paris បន្តិច ពីព្រោះគម្រោងចំណាយត្រឹមតែ 3.5 លានដុល្លារសហរដ្ឋអាមេរិក ទល់នឹង 6.2 លានអឺរ៉ូ ក៏ប៉ុន្តែបើគិតជាសរុបទៅ នៅតែចំណាយតិចជាង Olympic នៅទីក្រុង Pekang ដល់ទៅ 5 ដងឯណោះ បាននិយាយអំពីមធ្យោបាយធ្វើដំណើរវិញ Paris មានគុណសម្បត្តិនាំមុខខ្លាំងណាស់ ដោយសារតែជាទីតាំងប្រកួតកីឡាស្ថិតនៅជិតៗគ្នា និងមានប្រព័ន្ធដឹកជញ្ជូនប្រតិកម្មនឹងជឿនលឿនស្រាប់បាច់ទៅហើយ Paris នឹងក្លាយទៅជារដ្ឋធានីកីឡាគោរពបរិស្ថានជាងគេបំផុតក្នុងប្រវត្តិអូឡាំពិក Paris នឹងក្លាយទៅជាក្រុងគ្មានរថយន្តមានតែមធ្យោបាយធ្វើដំណើររួមដែលឥតគិតថ្លៃលើដីក្រោមដីនិងមិនបញ្ចេញផ្សែងពុលខុសពី Los Angeles ដែលជាទីក្រុងធំ ក្រុងត្រវែងតាមមាត់សមុទ្រមានអាកាសធាតុល្អមែនតែមានបណ្ដោយវែងផ្លូវឆ្ងាយត្រូវប្រើយុទ្ធយន្តជាធម្មតា ប្រឈមនឹងគ្រោះស្ទះចរាចរណ៍រាល់ថ្ងៃ ក៏ប៉ុន្តែគូប្រជែងអាមេរិកមួយនេះសន្យាថានឹងសាងសង់ពង្រីកបណ្ដាញដឹកជញ្ជូនសាធារណៈ រថភ្លើងក្រោមដីឲ្យដល់គ្រប់ទីតាំងប្រកួតដោយចំណាយពេលវេលាត្រឹមតែ20នាទី Paris ក្រុងទេសចរណ៍មានសមត្ថភាពធំធេងណាស់នឹងទទួលភ្ញៀវទាំងបរិមាណនិងគុណភាព ក៏ប៉ុន្តែ Paris មានចំណុចខ្សោយមួយគឺបញ្ហាសន្តិសុខ Paris ដែលរងការវាយប្រហារជាច្រើនលើកច្រើនសារ ត្រូវយកឈ្នះចាត់គណៈកម្មាធិការអូឡាំពិកឲ្យបានថា Paris មានសមត្ថភាពគ្រប់គ្រាន់នឹងការពារសុវត្ថិភាពទេសចរដែលមកតាមដានប្រកួតកីឡានេះពេលនោះ អតីតប្រធានាធិបតីបារាំងបានធ្លាប់ស្រែករួចហើយថាគ្មានប្រទេសណារដ្ឋធានីណាមានការការពារដូចចក្រភពអង្គការនោះឡើយ បារាំងធ្លាប់រៀបចំកម្មវិធីកីឡាថ្នាក់អន្តរជាតិជាច្រើនរួចមកហើយហើយប្រកបទៅដោយជោគជ័យទាំងអស់ ទាំង Paris ទាំង Los Angeles សុទ្ធតែបានទទួលការគាំទ្រយ៉ាងខ្លាំងពីប្រជាពលរដ្ឋ ពីពិភពកីឡាពីថ្នាក់ដឹកនាំនយោបាយ ខាងបារាំងលោកម៉ាក្រុងដែលទើបតែចូលកាន់តំណែងជាប្រធានាធិបតីថ្មីថ្មោង បានចំណាយពេលទទួលស្វាគមន៍គណៈប្រតិភូនៃគណៈកម្មាធិការអូឡាំពិកនៅវិមានអេឌីសេ ដែលជាសារបញ្ជាក់ថា បារាំងពិតជាមានឆន្ទៈពិតប្រាកដចង់ធ្វើជាម្ចាស់ផ្ទះទទួលរៀបចំកីឡាអូឡាំពិកយ៉ាងពិតៗ Los Angeles ក៏មិនអន់ ចំនួនប្រជាពលរដ្ឋគាំទ្រកីឡានេះមានកម្រិតដល់ទៅ 88% តែលើផ្នែកនយោបាយ បេក្ខភាព Los Angeles អាចរអាប់ជាង Paris ដោយហេតុតែមានលោក Donald Trump ជាប្រធានាធិបតី ជាអ្នកដែលបានចេញក្រឹតប្រឆាំងនឹងអន្តរប្រវេស ដែលផ្ទុយស្រឡះទៅនឹងតម្លៃនៃកីឡាអូឡាំពិក Paris និង Los Angeles មានគុណសម្បត្តិបន្ថែមពីលើនោះទៀត គឺអូឡាំពិកឆ្នាំ 2024 ត្រូវចំខួប 100 ឆ្នាំគត់ ដែលប៉ារីបានធ្វើជាម្ចាស់ផ្ទះជាលើកដំបូង រៀបចំកីឡាអូឡាំពិកនេះ ក៏ប៉ុន្តែបញ្ហានៅត្រង់ថា Los Angeles ក៏មានប្រវត្តិល្អដែរ អាចរំពឹងលើវត្តមានក្រុមហ៊ុនអ៊ីនធឺណិតទំនើបៗ យកបច្ចេកវិទ្យាចុងក្រោយមុខបម្រើកីឡា ទាក់ទាញទស្សនិកជន ទាក់ទាញគណៈកម្មាធិការអូឡាំពិក ហេតុដូច្នេះហើយបានជាគណៈកម្មាធិការ ចង់ពិចារណា ចង់រកដំណោះស្រាយមួយ គឺឈ្នះឈ្នះ ឈ្នះទី 1 គឺអូឡាំពិកឆ្នាំ 2024 ឈ្នះទី 2 គឺអូឡាំពិកឆ្នាំ 2028 តើ Paris ឬក៏ Los Angeles ជាអ្នកទទួលរៀបចំអូឡាំពិក 2024 ចំឡើយនឹងបានដឹងនៅថ្ងៃទី 13 កញ្ញាឆ្នាំ 2017 ខាងមុខ ទេសនាសាព័ត៌មាន តើកាសែតខ្មែរដែលចេញផ្សាយនៅថ្ងៃពុធនេះ ចាប់អារម្មណ៍លើប្រធានបទសំខាន់ៗ អ្វីខ្លះ សូមអញ្ជើញស្ដាប់សុនមេសាដូចតទៅ រឿងធំជាងគេរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃពុធនេះ គឺបុរសសង្ស័យជាក្រុមរណសិរ្ស 3 នាក់ត្រូវបានឃាត់ខ្លួនពេលធ្វើសន្និសីទកាសែត
កាសែតបានរាយការណ៍ថាសមត្ថកិច្ចនៅស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញបានឃាត់ខ្លួនបុរសបីនាក់ដែលនៅក្នុងនោះពីរនាក់ជាប់ពាក់ព័ន្ធទៅនឹងរណសិរ្សរំដោះជាតិខ្មែររបស់លោកសំសារីខណៈដែលពួកគេកំពុងធ្វើសន្និសីទសារព័ត៌មានដើម្បីស្នើមានការដល់លែងសមាជិករណសិរ្សនិងអ្នកជាប់ឃុំរឿងនយោបាយនិងរឿងដីធ្លីផ្សេងៗទៀតនៅផ្ទះបរមម្នាក់នៅក្នុងសង្កាត់ព្រៃប្រា ស្នងការរងនគរបាលរាជធានីភ្នំពេញលោកសឹមវុធីបានប្រាប់ភ្នំពេញបោះថាអ្នកដែលត្រូវចាប់ខ្លួនទាំងនោះត្រូវបានបញ្ជូនទៅកាន់ស្នងការដ្ឋាននគរបាលក្រុងដើម្បីជួយការស្រាយបំភ្លឺមូលហេតុនៃការចាប់ខ្លួននេះលោកស្នងការរងក្រុងបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាធ្លាប់បានចាត់ទុករមរណសិរ្សរំដោះជាតិនេះថាជាចលនាខុសច្បាប់ខណៈដែលរណសិរ្សមួយនេះបានរៀបចំរដ្ឋាភិបាលស្រមោលទៅហើយដើម្បីចង់ផ្ដួលរំលំរដ្ឋាភិបាលស្របច្ប
ដែលមានការហែកក្បួនឃោសនាដោយសេរីអមជាមួយរូបភាពលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកធ្វើសន្និសីទសាព័ត៌មានជាមួយនឹងអ្នកកាសែតកាសែតបានរាយការណ៍ថាតំណាងមកពីគណៈបកសង្គ្រោះជាតិបានស្នើទៅកាន់គោចបោជាផ្លូវការដើម្បីឲ្យពិនិត្យមើលឡើងវិញទៅលើបំរាមរបស់សាលារដ្ឋាភិបាលភ្នំពេញដែលបានហាមមិនឲ្យហែកក្បួនឃោសនា នៅតាមផ្លូវជាច្រើនឬក៏ចូលចែកខិតប័ណ្ណទៅតាមផ្សារនិងការជួបជុំនៅទីប្រជុំជនមួយចំនួនទន្ទឹមនឹងនោះក៏ចបក៏បានស្នើឲ្យគណៈបញ្ញុបាយអនុវត្តទៅតាមការហាមប្រាមរបស់សាលារាជធានីភ្នំពេញផងដែរគូបញ្ជាក់ថាសាលារាជធានីភ្នំពេញបានហាមមិនឲ្យគណៈបញ្ញុបាយរងហែកក្បួនទៅលើផ្លូវនិងកំណត់ផ្លូវមួយចំនួនដូចជាសហព័ន្ធរុស្ស៊ីកំណត់ផ្លូវទេផនកំណត់ផ្លូវព្រះនរោត្តមកំណត់ផ្លូវម៉ៅសេតុងមុនីវងសុធារស់និងស
ដែលមានការកកស្ទះចរាចរណ៍យ៉ាងណែនណាន់តាន់តាប់ដែលឡាយរឿងធំជាងគេរបស់កាសែតកម្ពុជាដេលីនៅថ្ងៃនេះគឺគណៈបកប្រជាជនកម្ពុជារបស់អាវយឺតនិងមួកច្រើនលើសគេដើម្បីការឆ្នះឆ្នោតអមជាមួយរូបភាពនៃការបង្ហាញរងពុំនិងបកមួយកន្លែងនៅក្នុងរាជធានីភ្នំពេញ កាសែតកម្ពុជាដេលីបានលើកឡើងថាគណៈបកប្រជាជនកម្ពុជាប្រហែលជាចំណាយថវិកាប្រមាណ20ម៉ឺនដុល្លារសម្រាប់ការបោះពុំលើអាវយឺតនិងមួករបស់គណៈបកយ៉ាងណាក៏ដោយអាជីវករដែលរកស៊ីខាងបោះពុំបានលើកឡើងថាក្រៅពីគណៈបកប្រជាជនកម្ពុជាដែលបានបោះពុំអាវយឺតនិងបោះពុំទៅលើមួកនោះគណៈបកសង្គ្រោះជាតិក៏មានការបោះអាវនិងបោះមួកផងដែរប៉ុន្តែមានចំនួនតិចតួចដោយឡែកកាសែតរដ្ឋសម័យកម្ពុជាវិញបានចាប់អារម្មណ៍ទៅលើបញ្ហាជ្រូក កាសែតបានដាក់ចំណងជើងពីជួរធំជាងគេនៅលើទំព័រមុខថាសម្រន់បញ្ហាអ្នកចិញ្ចឹមជ្រូកកិច្ចប្រជុំនៅក្រសួងកសិកម្មរកឃើញដំណោះស្រាយមួយចំនួនអមជាមួយរូបភាពនៃកិច្ចប្រជុំដែលដឹកនាំដោយរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវិញសាខុនកាសែតបានរាយការណ៍ថាកិច្ចប្រជុំបានដាក់ចេញនូវយន្តការចំនួន3ទី1គឺភាគីក្រសួងនិងវិស័យឯកជនបានឯកភាពគ្នានឹងការអនុវត្តតាមគោលការណ៍របស់ក្រសួងលើការគ្រប់គ្រងការនាំចូលជ្រូកពីបរទេស នឹងទី2រៀបចំយន្តការគ្រប់គ្រងតម្លៃដែលតម្លៃសាច់ជ្រូកមានអតិផរណាលើទីផ្សារខណៈដែលការទិញជ្រូកពីអ្នកចិញ្ចឹមមានតម្លៃទាបនិងទី3វិស័យឯកជនដែលចង់សហការជាមួយក្រសួងតាមរយៈការផ្តល់ព័ត៌មានលើការនាំចូលការចិញ្ចឹមជ្រូកសិប្បនិម្មិតខុសច្បាប់ដើម្បីធ្វើយ៉ាងណាឲ្យមានតម្លាភាពលើការនាំចូលយើងបាត់បញ្ចប់ទស្សនៈសារព័ត៌មាននៅថ្ងៃនេះជាមួយនឹងកាសែតកម្ពុជាថ្មី កាសែតបានចាប់អារម្មណ៍ទៅលើទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនកាសែតបានដាក់ចំណងជើងពីជួរថាប្រមុខរដ្ឋាភិបាលកម្ពុជាចិនចាត់ទុកមិត្តភាពជាប្រពៃណីកម្ពុជាចិនគឺជាសម្បត្តិដ៏មានតម្លៃនៃប្រជាជនទាំងពីរកាសែតបានរាយការណ៍ថាទំនាក់ទំនងរវាងកម្ពុជាចិនគឺជាសម្បត្តិដ៏មានតម្លៃបំផុតនៃប្រទេសទាំងពីរហើយចាំបាច់ត្រូវតែពង្រឹងនិងលើកកម្ពស់បន្ថែមទៀត ការថ្លែងយ៉ាងដូចនេះគឺនៅក្នុងពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងនាយករដ្ឋមន្ត្រីចិនលីកូឈៀងបានជួបប្រជុំគ្នានៅក្រៅកិច្ចប្រជុំស្តីពីវិធីសោតសុខភាពនិងអនាម័យ នៅក្នុងកម្មវិធីសុខភាពថ្ងៃនេះយើងសុកមិញបានជួបសម្ភាសន៍ជាមួយសាស្ត្រាចារ្យសុកជួលោកជាគ្រូពេទ្យឯកទេសជំងឺបេះដូងនៅមន្ទីរពេទ្យកាលាម៉ាត់ក្រុងភ្នំពេញស្ដីអំពីជំងឺខ្សោយបេះដូងជម្រាបសួរលោកសាស្ត្រាចារ្យចា៎បាទជម្រាបសួរបាទមុននឹងចាប់ផ្ដើមនិយាយអំពីជំងឺខ្សោយបេះដូងនេះខ្ញុំចង់អនុញ្ញាតជម្រាបឲ្យលោកសាស្ត្រាចារ្យជួយពន្យល់ដល់សង្ខេបអំពីថាតើអ្វីទៅជាបេះដូងរបស់មនុស្សយើងគឺជាស
chẳng sao về đâu mà này thà về đâu lúc mình thưa tầm nào cá ta mà vậy đại chỉ tu niệm ti làm cũng rồi bỏ luôn rồi cứ chẳng nói chưa bắt nó quên na để cái thao tha chuẩn mực sao để đồng nó cứ chế ta sẽ cho rồi có khác sao cho nấu một bia rồi bỏ bẹ đồn nồng cá nòng chiên tao chỉ chấm xài riêng để xuống rồi bỏ dần và thới cho người sao bẹ đồn nít cứ chia tay hai chấm bông rồi bỏ tóc viết pha tiền nè tại chấm bông bạc chả tại thằng hai ấy ban chia bẹ đồn mà nuôi bao nhiêu nó mới chụp hàng được thầy bẹ nín cha ba giờ mua là hai đây thông thông đây bản nào ao tao cho người sao bẹ đồn nó nhìn trở lại bạn mua là hai để chụp nhịp ngọc tiền kiến nó cứ chia cho người kia tao phải chia bẹ đồn đại dịch ta và rằng kéo tham mà là đi corona hay nên chúng ngư lực chiếm chúng ngư khôi ra bệ đốn chúng ngư bệ đốn thì còn nát chúng ngư rồi bọc sạch đông bệ đốn để hào cát điều miều phát trí nâng chúng ngư tên xe kiếp với chi chúng ngư bị bắt chẳng bạc bệ đốn thì chúng ngư hai tiếng on hơn hơi đây là ai bản ta ơi bệ đốn rồi bỏ dưng sẽ cho sau ấy nâu mục nghĩa chẳng bạc chiếm ta chỉ chăm sợi riêng rồi bỏ việc bạc chẳng viên này thà cầm lưỡi sợi bẹ đồn ấy viên này ai bị vót tới chi chung mưa muối đọt thuôn thố nâng cứu thạ bằng phật ba tờ nước kia ta phật bạc quạt hơi và chỉ tua tha tam rồi bài cá ở chỉ cụm lốp cứ chung sợi bẹ đồn ấy cầm ngáy vậy thì mấy nước kia tha tua lên thì cả chung sợi bẹ đồn nên là hốt tập đào chiên học tập liền nhẹ và học tập liền nhẹ hai cứ chỉ mua là hai chồng bom chi muối này cá cho thầm rạ tết rồi bom mà được chắc để miền ảnh dụng lên thì học tập làm năm hay ở về đất nông thôn thì nít cứ tha ắt ra mô là nạp tiếp rồi bọc chừng sau để đông nít cứ được cuốn nát cứ tha ai miền mập hay cùng bay thì rồi này để chừng sau để lớn còn ai lắp trong địa tây mười năm làm bốn hay là hốt từ bao năm sắp thì rồi ai lắp trong địa tây trăm năm đó thì cơ độ bình thay và cha bệnh bây giờ này dòng tiêu bình thay nét ta kể ai sầm quá tha ta dương miền chừng cùng phong tại bạch châu rồi còn miền ruộng chia cả chừng ngược sau vậy đúng bạn đại được thế rồi còn miền ruộng sinh nhà vậy cả thế để dương ai cua tại đắng ba tờ tất cả các năm thứ hai mẹ chỉ như đại miền chừng ngược sau vậy đúng nó tập ra hơn tại đây anh trên kia ruộng sinh nhà môi chừng luôn đôi khi quật ọc ẩm nắng quật là hết là hay quật hot đằng hot bị bạc đỏ đằng hớm mà quật phơi cho là na bẩn thịt mình tui những quật sạch hấp đằng khó hay quật chuồng cá quật ai mình khó nhặt nhóp chuồng cá khó về dục hay chuồng cá ai mình khó thiện kiềm phóng hay rốt thành nhà mua chiếc đầy dương bình kết thương đài nó cứ thiện chỉ trở nó cứ để thử ngươi ai mình đài anh chiếc thiện thành nhà hơm chướng rứa có quật lang tùng ngôn khó khó mà là bà thấy chúng cá để từ mưa đầy trên kia rồi từ nhà thì nhô đầm trùng mà chúng cá dục dục nó nghệ từ mưa cầm rau ai quật cầm rán nó cứ mình ai cầm rán riết ngoài bán để quật rau cầm rán coi cái này bay đi bay tròn mà lấy cái rau từ nhà nhục nhục trên kia rồi bỏ hết từ mưa sau để đồn mà chả cho tay cá rạn để thả sập từ nơi xin xin dương đi mi ảm thả chư không trùng chọc không trùng tại tay cua thì dương cất thả nên ai miền bảy hà sau để đồn được đấy rồi cứ chẳng nào chả ba ca để miền ca คือจบของกรุงเทียนเทียนนั่นคือเหมือนเป็นที่โรคสัญญาจำบอกจำบอกจำนึกเอาแต่โดนเจ๊ที่โรคสัญญาเราบอกจำนึกแก้กับไปเทียนแบบโดนคือที่จำนึกแบบคนโง่บางยังเหมือนบางเกี่ยบางเอาบางคำเตาเจ๊เนี่ยจำนึกอาจจะแบบเราอาจจะแบบหรือก็อาจจะว่าจะเราจำนึกเอาแต่โดนได้บ้างคือในยุคการเชื่อบางจำนึกเอาแต่โดนนี่คือลมปังแต่คลางมังพอดแต่เลืออนาไม้หนึ่งระเบียบระบอบรุ่นเลยตอนจำนวนนี้โลกสัตว์สัตว์เป็นโยนยางนาได้จ้ะบ้าเดอร์นี่จะการปิดนะติดตัวคาក្រោយពីលោកគ្រូពេទ្យលោកធ្វើរោគវិនិច្ឆ័យជំងឺសើស្បែកដូងដែលយើងអាចធ្វើបានដោយការថតX-ray ឬក៏ការថតចង្វាក់បេះដូងគេហៅថា electrocardiography ឬការពិនិត្យឈាមឬជួនកាលអ្នកថត echo cardiography echo បេះដូងហ្នឹងឬបើមិនចឹងទេជួនកាលគ្រូពេទ្យអាចធ្វើទៅដល់ការជ្រោះទៅតែឈាមបេះដូងបន្ទាប់ពីធ្វើរោគវិនិច្ឆ័យហើយគឺការព្យាបាលជំងឺតោបេះដូងគឺជាទូទៅរំពឹងទៅលើរបៀបរស់នៅបាទនឹងការបរិភោគចំណីអាហារដូចថានេះជំនឿនឹងគឺត្រូវគោរពគោលការណ៍សំខាន់សំខាន់មួយចំនួនគាត់កុំបរិភោគប្រៃហើយបញ្ឈប់ការប្រើប្រាស់ជាតិស្រវឹងហើយអ្នកជំនឿនឹងកុំពិសាឆ្នាំផ្លេកណាគឺថាត្រូវតែគោរពតាមបទបញ្ជារបស់គ្រូពេទ្យពីព្រោះថាការជាបាលបេះដូងមួយជំងឺស្វាយបេះដូងមួយចំនួនធំគឺយើងមិនអាចព្យាបាលឲ្យជាសះស្បើយទាំងក្រុមទេគឺការព្យាបាលនោះគឺថាទីច្រើនគឺការព្យាបាលដើម្បីឲ្យអ្នកជំងឺនឹងគាត់អាចរស់នៅប្រកបជីវភាពប្រចាំថ្ងៃបានធម្មតាដោយមនុស្សទូទៅនៅក្នុងសង្គមបាទហើយនឹងកាត់បន្ថយអត្រាស្លាប់ដូច្នេះការព្យាបាលជួយសម្បត្តិខ្លាំង
ទៅលើការប្រើឆ្នាំនឹងរបបចំណេះណាដោយបានរៀបរាប់មិនគឺថាយើងត្រូវបន្ថយជាតិអំបិលឈប់ជក់បារីឈប់ប្រើគ្រឿងស្រវឹងរក្សាទម្ងន់កុំឲ្យឡើងទម្ងន់ហើយធ្វើការហាត់ប្រាណជាប្រចាំហើយបរិភោគអាហារនឹងកុំឲ្យទៅមានជាតិខ្លាញ់បរិភោគបន្លែឲ្យបានច្រើន ហើយបើសិនជាមានជំងឺផ្សេងៗដូចជាជំងឺលើសឈាមទឹកនោមផ្អែមនោះគឺត្រូវគ្រប់គ្រងសម្ពាធឈាមទឹកក្រងជាតិស្ករនោះឲ្យបានត្រឹមត្រូវតាមវិជ្ជាជីវៈបើសិនជាយើងអនុវត្តបានរបបអាហារនឹងការអនុវត្តខាងលើនោះគឺយើងអាចកាត់បន្ថយបានយ៉ាងខ្លាំងនៅទោះថាដោយសារជំងឺខ្សោយបេះដូងហើយការព្យាបាលដែលត្រូវធ្វើការវះកាត់នោះក៏មានដែរដូចជាក្នុងករណីដែលយើងមានគាត់ផ្ទះសរសៃបេះដូងយើងអាចធ្វើការព្យាបាលដោយពង្រីកសរសៃបេះដូងឬក៏វះ
quật ai miền khôi bởi bệ đông rưu chư bệ đông thì còn nát tươi thôi cao việc cắt quật bệ đông tốt ai cô ấy để cho người nó bật là bà chuồng cá thứ tha ca tiệm ba nó nấu có thể tiền lớn kê đâu làm nạ ca chẳng có cái tiền tiết cho ca thì ba là hốt đó ca cô ca sắp đâu bệ đông hoặc là trong con tập trung cảm dạ bạn จ้าอ๋อไม่มีโลกศาสตราจารย์มีนภาษาท่าคือตรวจเฟอร์ไกลาก็เป็นได้อ๋อไม่ยังนิยายให้ท่าเบอร์ซึ่งจะกวาดมีนไปอย่างฮะไปโดนกวาดอาจต่างหอนจึงจะกวาดเฟอร์ไกลาบ้านอย่างไม่เต้จ้ะบ้านจะพูดไปอย่างฮะไกลานี้ยังจังนิยายท่าก็ฮอตต่างหอนนั่นนกเป็นตบปีตาเสียบาลโดยนำหรือก็โดยระบบอันเดียบันจำเร็วคือการฮอตต่างหอนระบบก็นั่นเป็นเรื่องการอ่อนถอยโดยฉะนั้นเนี่ยจะมือตุ่มเราเอาเฟอร์ไกลาเสียประจำมันมีในท่ากวาดตัวเฟ
ចាចាចាអរគុណហើយខ្ញុំសូមជំរាបជូនដល់ឆ្ងល់មួយទៀតលោកសាស្ត្រាចារ្យតាក់ទងនឹង បាទចំពោះបញ្ហាជាតិអំបិលនេះគឺថាតាមអ្នកវិទ្យាឬក៏មកដល់ខ្ញុំអង្គការណាសនាលគឺគេណែនាំឲ្យយើងប្រើអំបិលនឹងឲ្យលើពី1ថ្ងៃ1500មីលីក្រាមបាទគេថានៅពេលដែលយើងប្រើប្រាស់ជាតិអំបិលច្រើនគឺថាអំបិលនឹងវានឹងទាញជាតិទឹកសូដ្យូមវានឹងទាញជាតិទឹកចូលមកក្នុងសរសៃឈាមដូច្នេះធ្វើឲ្យបេះដូងយើងកំពុងតែចុះខ្សោយនៅមុខងារច្របាច់ធ្វើឲ្យ មុខងារច្របាច់របស់បេះដូងនឹងកាន់តែចុះខ្សោយដូច្នេះបណ្ដាលឲ្យអ្នកជំនាញនឹងទទួលកាន់តែខ្លាំងបាទចាចានេះខ្ញុំនឹងមានចំណុចឆ្ងល់មួយទៀតចុងក្រោយមិនដឹងថាតើជាសាពិតឬក៏យ៉ាងណាដែរប៉ុន្តែយើងតែងតែលើសូរពាក្យចំណាំឲ្យទៅគាត់មានជំងឺខ្សោយបេះដូងថាអង្គមនិយាយប្រាប់រឿងគាត់រឿងពិបាកចិត្តរឿងអីពីព្រោះគាត់ជំងឺខ្សោយបេះដូងថាតើការចំណាំបែបនេះគឺជាការត្រឹមត្រូវដែរឬទេចាការពិតទៅយើងអាចនិយាយថា ចាំត្រូវមួយចំនួនដែរដូចថាអ្នកជំងឺសោយបេះដូងនោះជាក្បួនច្បាប់គឺយើងឲ្យអ្នកជំងឺនឹងកាត់បន្ថយ stress កុំឲ្យគាត់ពិបាកចិត្តឬទឹកច្រើនក៏ប៉ុន្តែការពិតទៅមិនមែនជាជំងឺសោយបេះដូងទេថាដូចជាយើងទទួលដំណឹងអីយើងស្លុតយើងភ័យយើងរត់ខ្វល់អីហ្នឹងអានេះគឺជាតុងតែបញ្ហាផ្លូវចិត្តទៅវិញទេក៏ប៉ុន្តែមួយចំនួនតូចណាស់នោះក៏យើងអាចថាចាត់ទុកថាជាការត្រឹមត្រូវដែរដែលថាអ្នកជំងឺសោយបេះដូងក៏យើងមិនចង
ដែលជាអ្នកជំនាញផ្នែកសុខភាពផ្លូវចិត្តនិងសាស្ត្រាចារ្យសូមបញ្ជាក់ថាលោកសាស្ត្រាចារ្យសុកជួគឺជាគ្រូពេទ្យឯកទេសជំងឺបេះដូងនៅមន្ទីរពេទ្យកាឡាម៉ាត់ក្រុងភ្នំពេញ លោកអ្នកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាណរាជជាទីមេត្រីកម្មវិធីព័ត៌មានរបស់យើងនារស៊ីលនេះបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណរ៉ូសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសាករៃនៃវិទ្យុបរិញ្ញាណទាំងអស់សូមអរគុណសូមគោរពលា